លោកចាស់កណាចង់សួរថាអឺសិល5ហើយនិចសិលអឺខុសគ្នាមិនខ្មិចលោកចាស់និចសិលមានច្រើននិចសិលប្រែមិនមែនប្រែតែសិល5ទេនិចសិលប្រែតែសិលដែលរក្សាជានិចតាជានិចហ្នឹងសិល5ក៏ចូលនៅក្នុងការរក្សាជានិចដែរចូលនៅក្នុងពួកនិចសិលដែរសិលរបស់ភិក្ខុសាមណេរដែលលោកបួសក៏ឈ្មោះថានិចសិលដែរសិល8ណែដែលជាអាជីវដ្ឋមកសិលក៏ឈ្មោះថានិចសិលដែរគឺសិលដែលក៏3រក្សាជានិចហ្នឹងថាសិលថានិចសិលដល់អនិចសិលដូចជាឧបោសថញោមរក្សាប្រហែលថ្ងៃបកតិឧបោសថ8ថ្ងៃបដិជាករឧបោសថ19ថ្ងៃបដិហារយៈមាន3ខែ5ខែអីចឹងទៅអាហ្នឹងហៅថាអនិច្ចសិលអត់ទៀងមានផ្កាមានកំណត់វេលាត្រឹមត្រូវតោះតមកទីទៀតប្រហែលកន្លែងនេះចាំឲ្យញោមសួរនឹងកន្លែងនេះគឺតកតងជាមួយនឹងតោសនៃការច្រៀងអញ្ចឹងក៏ព្រះអង្គទ្រង់ហាមទ្រង់សម្ដែងអំពីការច្រៀងហ្នឹងក៏មានតោសដែរអញ្ចឹងមានទី1គឺអត្តនោពេតស្មឹងសរេសារជតិអ្នកច្រៀងរមែងត្រេកអរក្នុងសម្លេងរបស់ខ្លួននោះណាអញ្ចឹងអ្នកច្រៀងចង់តែវង្អួតបង្ហាញថាខ្លួនឯងច្រៀងពីរោះណាបើញាតិញោមសម្លេងមិនល្អញាតិឯងដូចអ្នកស្មូតណែដូចគ្នាអញ្ចឹងចង់ស្មូតហ្នឹងគឺចង់បង្ហាញតែខ្លួនឯងសម្លេងពីរោះហ្នឹងឯងហើយបើសម្លេងស្មូតនឹងការដែលអាត្មាដែរអីទៅឲ្យស្មូតហ្នឹងចាប់ហើយតាំងពីដើមហ្នឹងតើរួចទេអញ្ចឹងអ្នកបំពង់កល្អសម្លេងល្អហ្នឹងគឺចង់បង្ហាញសម្លេងខ្លួនឯងគឺជាប់ជាមួយនឹងសម្លេងខ្លួនឯងអញ្ចឹងទី1ហ្នឹងជាប់ជាមួយនឹងសម្លេងខ្លួនឯងបរិបិតស្មឹងសរេសារចន្ទិជនទាំងឡាយដតីរមែងត្រេកអរក្នុងសម្លេងនោះអញ្ចឹងអ្នកច្រៀងទី1ជាប់ខ្លួនឯងទី2ចង់ឲ្យគេហ្នឹងសុបាយរីករាយជាមួយសម្លេងរបស់ខ្លួនឯងហ្នឹងអញ្ចឹងទី3ពេលដែលច្រៀងទៅអ្នកដតីហ្នឹងជាប់ជំពាក់ជាមួយនឹងសម្លេងរបស់ខ្លួនឯងនឹងត្រេកអរនឹងសុបាយហ្នឹងកន្លែងត្រេកអរហ្នឹងជាតួនៃលោភៈមូលចិត្តហ្នឹងឯងណាសុបាយជាមួយនឹងសម្លេងហ្នឹងជាអកុសលចិត្តនឹងចឹងបានព្រះអង្គអត់ឲ្យច្រៀងហ្នឹងវាមានតោះអញ្ចឹងមានកន្លែងណាកាទិសាលអត់មានគ្រូចូលដូចសូត្រប្រាអញ្ចឹងប្រាដូចកណាថាយ៉ាងមិនសូត្រតាមលំនាំបទដូចជាប្រាឬជាលំនាំបទធម្មតាមិនអីទេមិនដូចជាមន្តលៈលែងខូចអសរផងតែបរិលក្ខខ្លះអ្នកខ្លះសូត្រដល់រលាក់ពេកអស់វែងឡាយពេកហ្នឹងក៏មិនគួរដែរនិយាយទៅធម៌បាត់ទាំងឡាយណាដែលមើលទៅវាយើងមើលពីទិសដៅរបស់ព្រះពុទ្ធគឺថាធ្វើយ៉ាងណាឲ្យមនុស្សជាប់ចំពាក់ក្នុងសម្ដែងនោះធម៌បាត់ទាំងឡាយហ្នឹងដែលព្រះអង្គទ្រង់ហាមហ្នឹងគឺពពួកចូលក្នុងពពួកចម្រៀងណាហ្នឹងឯងដូចកណាឡប់លើពីសัปดาห์មុនអញ្ចឹងថាអ្នកដែលស្មូតវីរុសហ្នឹងគេហ៊ានជួលដល់តម្លៃ500 1000ដុល្លារក៏មានដែរប៉ុនមួយគេហ៊ានឲ្យ
បើគេលោកមានហ៊ានប៉ុណ្ណឹងគេលោកដាក់20រៀលតែអ្នកស្មូតព្រោះអាចបានលើសហ្នឹងបូជានឹងច្រើនជាងធម្មកថាសំដែងធម៌ទៀតនេះសួរតែស្ដាប់ហើយការបញ្ញាអត់ថាអត់ទេចុះហេតុអីបានគេហ៊ានអញ្ជើញឆ្លងខេត្តគេអញ្ជើញព្រោះដល់ប៉ុណ្ណឹងថាមកពីជាប់នឹងសំឡេងមិនមែនព្រោះសាច់ធម៌ទេហ្នឹងអញ្ចឹងអាណាយបើប្រាប់ឥឡូវលោកអូនជាងធម្មកថាខ្ញុំចូលឡើងចឹងលោកព្រោះកាលហ្នឹងនៅមនីរដ្ឋអឺថាពេលលញ្ញិតញោមនឹងក៏ចង់ឲ្យលោកសូត្រប្រាយចឹងក៏ចាត់អង្គណាដែលសំលេងព្រោះឲ្យឡើងសូត្រដែរចឹងខ្ញុំមិនគិតថាផែជាចូលដែរកណ្ដាលមិនហ៊ានអាកាសទៅចូលមិនចូលទេបបតតាមសូត្របែបធម្មតាតាមបទសារផាញ់វាអត់អីទេបើកណ្ដាលគាត់បញ្ជាក់ថាគ្រាន់តែលោកសូត្រទៅរស់បន្តិចហ្នឹងញាតិញោមនរគ្នាមុនតញឹកលើហើយណាមែនជាប់មិនមែនជាប់ពីរស់ក្នុងសាច់ធម៌ទេជាប់នឹងសម្លេងស្មូតបាត់នឹងឯងជាប់នឹងធម៌បាត់នឹងឯងអត់មានអីទេចឹងទី3កហបតិកាបិអុជាយន្តិពួកកហបតីទាំងឡាយតែងពោតោសនឹងតែងពោតោសតែអ៊ីលផ្សេងផ្សេងនឹងចឹងឲ្យតែជាប់សម្លេងពួកមនុស្សភាគច្រើនហ្នឹងគឺយើងមើលនៅក្នុងក្តីលោកសន្តិវិស4ណាណានៅក្នុងមេរៀនលោកសន្តិវិស4ហ្នឹងពួកបញ្ញលក្នុងអតិកថាហ្នឹងដែលមានជ្រះថ្លាដោយរូបជ្រះថ្លាដោយហៅថាលូខប្រមាណៈជ្រះថ្លាដោយសំឡេងហើយនឹងមួយទៀតនោះធម្មប្រមាណៈជ្រះថ្លាដោយធម៌អញ្ចឹងបានលោកលើកថាមនុស្សដែលជ្រះថ្លាជ្រះថ្លាក្នុងធម៌ហ្នឹងគឺតិចមែនតែនតែបើជ្រះថ្លាក្នុងសំឡេងច្រើនហ្នឹងឃើញធម្មកថាទេសនាញាតិញោមសម័យមុនតាំងពីលោកគ្រូសានិជាជាដើមតាំងអាត្មានឹងក៏ធ្លាប់ទេសនាតាមលោកគ្រូកបណ្ឌិតបុត្រសុវងដែរដោយសារគេចូលចិត្តថាគាត់ទេសនាពីរោះសំឡេងគាត់ពីរោះនឹងអង្គធ្វើតាមគាត់ក្នុងថឹកហើយធម្មថឹកសក់ខ្មែរពីមុនសម័យជាង10ឆ្នាំមុនតែតែអញ្ចឹងតាំងពីកាហែមតាំងពីពេលខ្លះបបដាស់ខ្សែក៏ធ្វើងូតាមដែរតែខ្លះថាមែនមនុស្សយកធម៌យធំទេយកសំឡេងអញ្ចឹងនាំគ្នាមកអង្គពុតសំឡេងឲ្យតែឃើញណាទេសពីរោះនោះធ្វើតាមគ្នាណាញាតិញោមក៏ចូលចិត្តតាមនឹងតែទៅរកសំឡេងពីរោះនឹងអញ្ចឹងតែអញ្ចឹងលោកដើម្បីបានញាតិញោមទេសនាដល់ពុតសំឡេងឲ្យពីរោះតាមអ្នកល្បីតែហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងឯងដែលចង់និយាយថាសំឡេងនឹងអាលូខប្រមាណមនុស្សជ្រះខ្លាក្នុងសំឡេងប៉ុន្តែក៏ជាឧបការៈដែរក្នុងការផ្សព្វផ្សាយធម៌នោះឯនឹងក៏មិនមែនអត្ថប្រយោជន៍ដែរសម្បីព្រះសម្មាសម្ពុទ្ធសំឡេងព្រះអង្គដូចជាសត្វករវឹកនិងសំឡេងដូចជាព្រំអ្នកខ្លះមិនទាន់ជ្រះខ្លាធម៌នឹងគាត់តែស្ដាប់សំឡេងព្រះអង្គក៏ទាញចិត្តឲ្យមនុស្សចង់ស្ដាប់ធម៌ដែរព្រោះសំឡេងទៅរស់ស្ដាប់ទៅពីរស់យកតែមកហ្នឹងក្នុងលើកសំឡេង8យ៉ាងមូលកលំអត់បែកឯសំឡេងនឹងដាក់ទៅឡើង
ណាពិពណ៌នាក្នុងសម្លេងហ្នឹងគឺថាអស់យ៉ាងសម្លេងរបស់ព្រះអង្គពីរោះនឹងយកឯងប្រៀបគឺបានប្រៀបតែដូចព្រំដូចសត្វការវត្តសត្វការវត្តហ្នឹងពេលដែលវាស្រែកម្ដងម្ដងបន្លឺសម្លេងម្ដងម្ដងហ្នឹងសត្វខ្លាពងខាំគ្នាឈប់ខាំគ្នាសិនខ្លាឃើញសត្វប្រុងចាប់ឬសម្លេងហ្នឹងគឺអត់រត់ទៅមុខឈប់ស្ដាប់សម្លេងហ្នឹងសិនអញ្ចឹងអញ្ចឹងបច្ចេកប្រយោជន៍មួយដែរដែលអ្នកផ្សព្វផ្សាយធម៌ហ្នឹងមានសម្លេងពីរោះក៏អាចតេទៀងចិត្តមនុស្សដែរប៉ុន្តែมันបានឲ្យជាប់ទៅក្នុងសម្លេងហ្នឹងទេយកសាច់ធម៌ជាធំតែព្រះអង្គក៏សម្ដែងដែរពីតកថាពីយល់ហើយយកធម៌ហ្នឹងវាតិចយកសម្លេងច្រើនជាងបងហើយនឹងអញ្ចឹងការបដិពោលតេដៀលហើយសរៈគុតតੰពិនិយាមៈយៈមានសៈសមាធិសៈខង្គោហោតិមនុស្សអ្នកពេញចិត្តក្នុងការសោតរលាក់រលែងជាសម្លេងបែបបាត់រមែងខូចសមាធិនឹងនេះបទយល់កន្លែងចំណុចដែលសួរមិញហ្នឹងពេលដែលសោតហ្នឹងវាមានអារភាពរលាក់រលែងខូចតួអសអញ្ចឹងពេលអ្នកស្ដាប់វាអត់មានសមាធិក្នុងការស្ដាប់ទេដូចយើងពោលធម៌មកត្រង់ត្រង់ត្រង់អញ្ចឹងហើយអញ្ចឹងអ្នកដែលស្ដាប់អត្តន័យរបស់ធម៌ហ្នឹងគឺទៅរលូនទៅវាល្មមតែមិនមែនថាឲ្យអ្នកទេសហ្នឹងទៅនិយាយកំហោកទៅនិយាយពាក្យមិនល្អអាហ្នឹងក៏មិនគួរដែរណាតែក៏មិនបានចាំបាច់ពុតឲ្យពីរោះពេកទេមកល្មមតាមធម្មជាតិរបស់ខ្លួនដែលមានទៅសំគួរដល់អ្នកស្ដាប់ហ្នឹងគាត់មិនបែកសមាធិហើយយើងរលាក់រលែងរលាក់រលែងវាតាមតែសម្លេងបែបបាត់ហ្នឹងសមាធិក្នុងការផ្ចង់ស្ដាប់ធម៌ហ្នឹងលែងកើតណាអាចបានអញ្ចឹងវាមិនសំគួរហ្នឹងជាតពទី2ណាទី4តពទី5បច្ឆិមាជាអនតាតថានុបតិមេបច្ចិមេបច្ចតិពួកជនក្រោយនឹងដល់នៅតថានុបតិគឺយកតម្រាប់តាមណាតែធ្វើតាមឃើញគេគ្រប់គ្រងច្រើនទៅតាមគ្នាហ្នឹងហើយអញ្ចឹងអ្នករៀនស្មោរគេបើកសមាគមស្មោរគេបើកសមាគមក្លែងចម្រៀងក៏គេមានសមាគមចម្រៀងឯគេទៅឲ្យតែគ្រប់គ្រងច្រើនខាងណាគេទៅហ្នឹងហើយអញ្ចឹងនៅពេលដែលយើងធ្វើខអីមួយហើយខ្លាយទៅជាភាពល្បីខ្លាយជាអ្នកល្បីអ្នកក្រោមគេធ្វើតាមហ្នឹងអត់ណាអញ្ចឹងវាប្រយ័ត្នបើសិនជាយើងតថានុវតិហ្នឹងបើយើងនិយាយធ្វើល្អអ្នកធ្វើតាមក្រោយមានអីតែតែបើមិនល្អអ្នកធ្វើតាមមិនល្អតាមដូចនេះហ្នឹងអញ្ចឹងអស់ហើយញាតិញោមណាម៉ោងលើបន្តិចអញ្ចឹងញាតិញោមមានសំណួរអីចង់សាកសួរព្រះអង្គគ្រប់គ្រងគុំកន្លែងនេះមកព្រះអង្គពួកកហបដីទាំងឡាយតែងពោលទោះចុះកហបដីកន្លែងហ្នឹងមកបកបែរថាម៉េចទេព្រះអង្គកហបដីខ្ញុំមកដែរលើទី3ព្រះអង្គទី3ខ្ញុំដែរលើកហបដីជីវោអីអត់កហបដីហ្នឹងគឺគេបដោតទៅលើបញ្ញត្តិតាមបល័យកហបតិហ្នឹងដល់ទៅលើអ្នកមានណាតកតងសិក្ខាអ្នកមានឬក៏បរោះជាម្ចាស់ផ្ទះក៏បានឬក៏អ្នកមានទ្រព្យធនស្រុកស្ដំហើយបើនិយាយទៅអ្នកមានមុខមានមាត់នៅក្នុងសង្គម
ហ្នឹងហើយជាអ្នកមានបដៃអូបើនិយាយសម័យលើគេថាអុកញ៉ាអញ្ចឹងលោកចាស់អ្នកអុកញ៉ាហើយអ្នកមានមិនអុកញ៉ាក៏បានដែរហើយអ្នកមានត្រាប់ច្រើនថាអុកញ៉ាក៏បានអុកញ៉ាវាយតែកលុយគេដែរណាណាខ្លះអត់លុយដែរយកតែយើងយកតែត្រប់ធនដែលមានជាក់ស្ដែងបន្តកាត់ហ្នឹងតើតោះឥឡូវមានអ្នកលើកដៃហើយខ្ញុំចាន់ឌីចាស់ខ្ញុំកណ្ដាលតែទៀតតែខ្ញុំលើកដៃកណ្ដាលចឹងកណ្ដាលសុំចំនួនឆ្លាតកន្លែងនេះឲ្យលោកចាស់គ្រូជួយដាក់ដៃតែខ្ញុំកណ្ដាលឆ្លាតខាងថាអ្នកដែលទៅហាត់ប្រាណណាទៀតចាស់ហើយគេមិនចាក់របៀបហាត់ប្រាណហើយក៏នាំគ្នាលើកដៃលើកជើងកាត់ចង្កេះអញ្ចឹងទៅកាត់ចុះកាត់ឡើងលើកដៃលើកចុះលើកឡើងរបៀបដូចរាប់ចាស់ខ្ញុំចាស់តាមយើងអ្នករក្សាអបអរសុខនឹងបើទៅហាត់ប្រាណអញ្ចឹងអាចមិនគួរទេទៀនកន្លែងហ្នឹងខ្ញុំកណាធ្លាប់ទៅហាត់ជាមួយគេអញ្ចឹងហើយដល់ចេះគិតដល់ពេលរៀនទៅចេះគិតថាដូចជាមិនគួរអញ្ចឹងទៀនចាស់អញ្ចឹងខ្ញុំកណាសូមឲ្យលោកចាស់គ្រូជួយយល់ឲ្យមកកន្លែងហ្នឹងទៀនអរគុណពីពោះតាហាត់ប្រាណវានៅតែមិនគួរទេខ្ញុំខ្ញុំសម្បីហាត់ប្រាណយ៉ាងណាក៏ដោយដែលត្រូវនឹងការរំកាអីហ្នឹងគឺវាអត់អត់គួរនឹងវាចូលនៅក្នុងការរំកាជ្រៀងនឹងដែរព្រោះអត់មានលោកបយលកិច្ចការងារនឹងសម្បីសុខភាពឲ្យរំអីអីណាយើងតងថ្ងៃបោសសត្វនឹងទៅខ្ញុំបើយើងហាត់ប្រាណយើងកំរំទៅយើងគ្រាន់តែលើកដៃលើជើងធម្មតាណាវាដៃវាជើងដែលគេចាក់បត់លេងក្តុំក្តាងឲ្យយើងទៅនៅឡោហ្នឹងអាហ្នឹងវាមិនគួរទេតែបើសិនយើងដើរខ្លួនឯងដោយរត់ដៃពត់ដៃពត់ជើងលើកដៃលើជើងវាធម្មតាធ្វើបានអ្នករិះសាប៉ោសិតក៏ធ្វើទៅអត់អីទៅមកចូលលក្ខណៈរំលក្ខណៈអីប៉ុណ្ណឹងដើម្បីធ្វើមិនមែនដើម្បីឧបការៈជួយទៅដល់គ្រឿងបង្គំឬក៏រំឬក៏ច្រៀងអីទេ